តោះបងប្អូនដាក់នំបច្ចុកគេហៅថានំបច្ចុកញាំអញ្ចឹងណាបងប្អូននេះមួយចានម្នាក់តោះឥឡូវហ្នឹងគឺខ្ញុំមកបង្ហាញបងប្អូនពីការធ្វើទឹកត្រីរបស់ខ្ញុំរៀងផ្លែកបន្តិចបងប្អូនខុសពីបងប្អូនខ្មែរយើងបន្តិចពួកឯងគាត់ជួនកាគាត់ដាំទឹកត្រីអញ្ចឹងទៅណាតែខ្ញុំអត់ទេគឺខ្ញុំប្រើទឹកដូងអញ្ចឹងបើបងប្អូនចង់ដឹងថាខ្ញុំធ្វើយ៉ាងម៉េចអញ្ចឹងតាមដានវីដេអូនឹងទាំងអស់គ្នាបងឡើយគឺយើងមានដូចជាម្ទេសការ៉ុតខ្ទឹមសខ្ទឹមក្រហមនិយាយរួមទៅទាំងអស់គ្រឿងទាំងអស់ហ្នឹងគឺខ្ញុំដាំក្រោយផ្ទះទាំងអស់ហ៎បងប្អូនថាស្រស់ស្រស់តែម្ដងឥឡូវកុំឲ្យខាតពេលចូលមកមើលវិធីរបស់ខ្ញុំធ្វើតែខ្ញុំដាក់អីគេខ្លះដំបូងឡើយគឺខ្ញុំយកស្ករអំពៅបងប្អូនគឺខ្ញុំហៅថា raw sugar ឬក៏បងប្អូនអាចប្រើនៅ brown sugar គេយកមកពេងហ្នឹងមករំវាស់ពេងមួយនេះគឺបងប្អូនប្រើពេងណាគឺប្រើពេងហ្នឹងអញ្ចឹងណាអញ្ចឹងស្ករមកពេងទឹកដូងគឺ2ពែងកន្លះហើយទឹកត្រីយើងហ្នឹងគឺ1ពែងបងប្អូនប្រហែលជាឆ្ងល់ថាហេតុអីបានជាខ្ញុំប្រើទឹកដូងបងប្អូនទឹកដូងវាឈ្ងុយដល់អញ្ចឹងទៅវាលុបក្លិនអាក្លិនទឹកត្រីរបស់យើងណាហ្នឹងហើយហើយបន្ទាប់មកទៀតគឺខ្ញុំធ្វើការដាក់ទឹកខ្មេះបងប្អូនទឹកខ្មេះកុំដាក់ពេញពេកទេដាក់ស្ទើរបន្តិចស្ទើរពេញប៉ុន្តែបើបងប្អូនចង់ជូរល្មមបងប្អូនដាក់ពេញទៅដោយសារខ្ញុំថែមក្រូចឆ្មារពីក្រោយទៀតណាហើយមិញនេះគឺខ្ញុំលួចដាក់គេហៅថាអំបិលបងប្អូនអំបិលហ្នឹងគឺខ្ញុំដាក់មកសភាកាហ្វេពីដាក់អំបិលដាក់អីហើយអញ្ចឹងទៅយើងដាក់គ្រឿងក្រៅរបស់យើងហ្នឹងចូលអញ្ចឹងទៅណាម្ទេសខ្ទឹមសខ្ទឹមក្រហមការ៉ុតយើងហ្នឹងបើបងប្អូនអត់ចង់ដាក់ការ៉ុតក៏អត់អីដែរតែខ្ញុំចូលចិត្តដាក់ការ៉ុតទៅឲ្យវាឃើញពណ៌ស្អាតវិធីមួយនេះបងប្អូនអាចញ៉ាំជាមួយបាញ់ហ៊យក៏បានបាញ់ស្រុងក៏បាននំចុកនំអីហ្នឹងក៏បានដែរស្រេចទៅចិត្តគឺថាឆ្ងាញ់តែម្ដងគួងក៏បានអីក៏បានដែរបងប្អូនមករសជាតិមកអែមហើយឆ្ងាញ់តែមងបងប្អូនចូលចិត្តរៀងជូរជាងហ្នឹងបងប្អូនថែមមកជូរជាងហ្នឹងទៀតណាតែខ្ញុំប៉ុណ្ណឹងគឺល្មមតែម្ដងហើយកុំភ្លេចបងប្អូនកន្លែងហ្នឹងគឺលួចដាក់ក្រូចឆ្មារផងដែរដោយសារខ្ញុំចូលចិត្តក្លិនក្រូចឆ្មារឲ្យមានក្លិនឈ្ងុយក្រូចឆ្មារលុបជាមួយនឹងក្លិនផ្សេងផ្សេងទៀតអញ្ចឹងណាអញ្ចឹងទឹកត្រីមួយនេះគឺមានរសជាតិឆ្ងាញ់ហើយក្លិនឈ្ងុយអញ្ចឹងបងប្អូនអាចសាកល្បងធ្វើញ៉ាំបានណាណាហើយអាចធ្វើការ share វីដេអូនឹងទុកឬក៏ share វាចេញទុកមើលនៅថ្ងៃក្រោយទៀតណាប្រែងលោកបងប្អូនចង់ធ្វើទឹកត្រីញ៉ាំអញ្ចឹងណាចង់បញ្ជាក់ជូនបងប្អូនដែរទឹកដូងបងប្អូនអាចយកទឹកដូងស្រស់ស្រស់ក៏បានដែរតែខ្ញុំយកទឹកដូងទិញកំប៉ុងឯងបងប្អូនទឹកដូងនោះមានរសជាតិផ្អែមផ្អែមឡមឡមដែរតែខ្ញុំបញ្ជាក់បងប្អូនមួយទៀតបងប្អូនអាចធ្វើការដាក់គេហៅថាស្ករសក៏បានដែរតែខ្ញុំចូលចិត្តឲ្យទឹកត្រីខ្ញុំមានពណ៌មើលទៅវាស្អាតហើយវាក្លិនឈ្ងុយផងដែរអញ្ចឹងខ្ញុំប្រើ raw sugar ឬក៏ brown sugar ចា៎អញ្ចឹងអរគុណច្រើនបងប្អូនរូបមន្តធ្វើទឹកត្រីរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាបាយបាយ